ចំពោះហាត់ឋាននិង KTV របស់យើងខ្ញុំបាទតាំងពីអ្នកប្រិយប្រពន្ធនេះគឺយើងបើក2ឆ្នាំបាទកូវីដហើយបាទអញ្ចឹងបានតែក្រោយកូវីដទេណាបាទយើងបានបើកជាអាហារដ្ឋានបាទអញ្ចឹងយើងមានដំបូងលក់បាយធម្មតាទេបាទកាទៀវក៏ដូចជាម្ហូបអីចឹងទៅហើយមកយើងមានបន្ទប់ VIP ញ៉ាំបាយតែពេលមានបន្ទប់ VIP មានភ្ញៀវគាត់ញ៉ាំបាយហើយបាទគាត់មានអារម្មណ៍ល្អគាត់សម្រាប់ពីការងារមុខបររស៊ីទៅគាត់ក៏បានចាប់អារម្មណ៍ថាបើមានបន្ទប់បើសិនជាមានខារ៉ាអូខេច្រៀងទៀតគាត់មិនត្រូវទៅកន្លែងផ្សេងទេទៅនឹងតែម្ដងអាហ្នឹងគឺដើមទី1របស់យើងតែម្ដងសាខាយើងមាន3នៅក្រុងសេនុបាទទី1បាទនៅខាងកើតស្រាប់បៀងកផ្លូវជាតិលេខ4យើងណាទល់មុខផ្សារតារាសំណាងអាហ្នឹងសាខាដើមបាទតមកសាខាទី3នៅផ្លូវខ្សែកាបផ្លូវ802ភូមិ5សង្កាត់4ក្រុងសេនុបាទនឹងសាខាទី5នេះបាទយើងទៅតែចាប់ផ្ដើមសម្ពោធថ្ងៃ21ខែមីនានេះទេបាទទីតាំងវានោះគឺនៅចកាស្ពៃបាទដែលគេនិយមថានៅមកជួរហាងកោះតូចបាទមកជួរហាងកោះតូចបាទដោយសារមានការគ្រប់គ្រងបាទពីអតិថិជនជាទីគោរពទាំងអស់បាទសូមអរគុណមែនទែនចំពោះអតិថិជនបាទប្រសិនបើជាគ្មានអតិថិជនទេក៏អត់មានដល់សាខា5ដែរបាទដោយសារមានការគ្រប់គ្រងដោយសារទី1នោះភ្ញៀវតែងតែនិយាយអំពីរសជាតិម្ហូបបាទដូចជាសេវាកម្មនិងជាពិសេសតម្លៃយើងសមរម្យតម្លៃសមរម្យតែម្ដងសម្រាប់ភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិយើងគឺតម្លៃសមរម្យមែនទែនបាទអាចថាធូរថ្លៃណាបាទអាចទទួលទានបានបាទអរគុណសំណួរនេះតែម្ដងបាទដែលទី1នោះយើងបានបាទបងពុនជូនរដ្ឋជាប្រចាំខែនិងជាប្រចាំឆ្នាំចំណូលជូនរដ្ឋបាទចំណូលជូនរដ្ឋតែម្ដងបាទហើយសម្រាប់មួយទៀតនោះគឺយើងបានផ្ដល់ឱកាសកិច្ចការងារជូនទៅដល់ពលរដ្ឋខ្មែរយើងបាទចំនួនប្រហែលជា300នាក់អញ្ចឹងហើយជៀសវាងគាត់មិនចំណាក់ស្រុកបាទល្អបាទហើយសម្រាប់ខ្ញុំបាទតលនេះកិច្ចការងារសង្គមដែលជួយនោះគឺមនុស្សធម៌ដូចជាថ្ងៃសម្ពោធ JP5 នោះខ្ញុំបានចែកអំណោយជូនបងប្អូនប្រជាពលរដ្ឋយើងចំនួន85គ្រួសារដែលជាអនាម័យក្រុងដូចជាបងប្អូននៅតាមប្រជាជនតាមសង្កាត់គាត់ខ្វះខាតចឹងទៅបាទនឹងជូនទៅតាមលទ្ធភាពចឹងទៅបាទអរគុណសំណួរនេះក៏អរគុណទៅដល់សំណួរក៏ដូចជាអរគុណទៅដល់អតិថិជនជាទីគោរពស្រឡាញ់ទាំងអស់បាទសម្រាប់សំណួរនេះគឺឲ្យតែមានការគ្រប់គ្រងពីអតិថិជនគ្រប់គ្រងពីភ្ញៀវជាទីគោរពនោះគឺយើងនៅតែបន្តបើកបាទនៅក្នុងបរិយាជាណាចក្រកម្ពុជាតែម្ដងបាទដើម្បីយើងបានចូលរួមផ្ដល់ឱកាសការងារដូចជាឆ្លៀតឱកាសមនុស្សធម៌បាទហើយជាពិសេសខ្ញុំចង់បដោតរំលឹកតិចថាប្រសិនបើជាអត់មានអតិថិជនគ្រប់គ្រងទេអត់មានពីសាខា1ដល់សាខាទី3និងសាខាទី5ទេអញ្ចឹងហើយបាទហ្នឹងគឺការដឹងគុណមានភ្ញៀវទើបខ្ញុំមានថ្ងៃនេះបាទចង់ជម្រាបជូនទៅដល់បងប្អូនជាអតិថិជនក៏ដូចជាពុកម៉ែមីងភ្ញៀវជាតិអន្តរជាតិទាំងអស់ឲ្យបានជ្រាបថាគឺសាខា5នេះគឺស្តង់ដារតែខ្ញុំចង់និយាយមកថាស្តង់ដារបើមាន1និងមាន3យើងមានបទពិសោធន៍ទេបាទអញ្ចឹងមកដល់5នេះយើងរឹតតែមានបទពិសោធន៍ក្នុងការបង្កើតកន្លែងដែលសប្បាយសម្រាប់មនុស្សពេញវ័យនោះគឺបន្ទប់មានតែមួយគត់ក្នុងក្រុងប្រសេនុដែល10ស្តង់ដារដែលមានភ្លើង matrix ក៏ដូចជាភ្លើង LED screen ក៏ជាបន្ទប់ decor បែប modern រីឯ sound proof គឺផលិតផលរបស់អាមេរិកដែលយើងអាចទាំងច្រៀងជួយសំឡេងណាដែលអត់សូវចេះច្រៀងក៏ច្រៀងព្រោះដែររីឯចុងភៅគឺយើងរើសពីបាទចុងភៅដែលមានស្នាដៃរាប់សិបឆ្នាំគាត់ជាសមាគមចុងភៅខ្មែរបាទប្រជាជាតិកម្ពុជាយើងអញ្ចឹងខ្ញុំបានសហការធ្វើកិច្ចការងារជាមួយគាត់អាចធ្វើម្ហូបបានជាច្រើនមុខដូចជា lobster ដូចជាបកងនេះក្តាម Alaska ដូចជាបកង
អីជាដើមលាក់ចឹងទៅបាទហើយសម្រាប់រៀបចំបន្ទប់នោះសម្ភារៈយើងបានបំពាក់ថ្មីទាំងអស់បាទទាំងចានទាំងសម្ភារៈសម្រាប់ដាក់ដូចជាกระดาษដាក់មីក្រូក៏ដូចជាសម្រាប់ចានគូបារីក៏ដូចជាកែវអីយើងថ្មីទាំងអស់តែម្ដងទើបតែចេញឆ្នាំ2025នេះតែម្ដងបាទថ្មីហើយសម្រាប់ JP 5 KTV នេះគឺក្រុងបរសេនុមានតែមួយទេម្ចាស់ខ្មែរបាទនេះបន្ទប់នេះម៉ូតនេះមាននៅចិនក៏ដូចជាវៀតណាមប៉ុន្តែខ្ញុំបានស្រាវជ្រាវទៅយើងយកមកដាក់ខ្មែរនៅប្រទេសយើងឲ្យមានគេហៅថាទទួលយកបានណាសម្រាប់ឲ្យបងប្អូនខ្មែរយើងស្គាល់អញ្ចឹងក៏អំពាវនាវឲ្យបងប្អូនជួយគ្រប់គ្រងនិងមកសាកល្បងនឹងមើលអាចមកសាកបានបាទអាចមកសាកបានពាក់ព័ន្ធនឹងតម្លៃវិញតើយើងសម្រាប់ទីតាំងយើងឃើញថាបែបស្តង់ដារបរទេសខ្លះនិងភាពច្នៃប្រឌិតរបស់យើងផ្ទាល់ខ្លះបាទចុះបើពាក់ព័ន្ធនឹងតម្លៃពីស្តង់ដារបែបបរទេសឬក៏ស្តង់ដារបែបរបស់ខ្មែរយើងបាទអរគុណសំណួរនេះមែនតើបាទសម្រាប់តម្លៃវិញបងនៅដល់ដែលពីមុនដែលអតិថិជនទី1ទី3គាត់គ្រប់គ្រងឲ្យគាត់ដឹងពីតម្លៃយើងប៉ុន្តែយើងត្រូវជំរាបថាដល់ដែរហ្នឹងមិនខ្ញុំអត់ទាន់ដឹងអញ្ចឹងខ្ញុំចង់ជំរាបថាមួយកេះបាទ24កំប៉ុងបាទតែ50ទេបាទស្មើ20,000រៀលបើមិនជឿអាចបាទមកជឿអាចមកអញ្ជើញសាក់បានបាទអរគុណបាទនេះសំណួរនេះវាចាក់ដោតដែរអញ្ចឹងខ្ញុំក៏ឆ្លើយតាមការពិតទៅ brand JP នេះឈ្មោះ JP នេះគឺកើតឡើងបាទពីខ្ញុំពីអ្នកប្តីប្រពន្ធបាទដៃគ្នាបាទចាប់ដៃគ្នាកសាងមកដល់ពេលនេះអញ្ចឹងពាក្យអក្សរ J គឺខ្ញុំបានឈ្មោះហៅក្រៅបាទតាមពិតខ្ញុំឈ្មោះនុនតារាថារិនទេតែឈ្មោះហៅក្រៅហៅ J អញ្ចឹងយើងដាក់អក្សរ J ហើយប្រពន្ធខ្ញុំគាត់ឈ្មោះសេងសុធាវីហៅស្រីពៅបាទអញ្ចឹងក៏ដាក់ឈ្មោះ P អញ្ចឹង JP អញ្ចឹងបានថាការបង្កើតឡើងមកដល់បច្ចុប្បន្ននេះគឺ JP នេះគឺឈ្មោះពីអ្នកប្តីប្រពន្ធចេងពៅបាទ JP បាទ JP បាទបាទអរគុណច្រើនមែនទែនបាទជាចុងក្រោយខ្ញុំបាទសូមអរគុណសន្តិភាពបាទមានសន្តិភាពពេញលេញទើបយើងមានថ្ងៃនេះបងណាបាទអញ្ចឹងក៏សូមអរគុណទៅដល់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ទាំងអស់បាទជាពិសេសរាជរដ្ឋាភិបាលតែងគិតគូរពីសុខទុក្ខប្រជាជនពីសេដ្ឋកិច្ចរបស់ប្រទេសយើងហើយខ្ញុំបាទផ្ទាល់នេះបាទ JP នេះតែម្ដងមានការលើកទឹកចិត្តពីរាជរដ្ឋាភិបាលបាទទី1ពាក់ព័ន្ធនឹងក្រុមកិច្ចការងារវិនិយោគដែលគាត់បានបទូបថយថាលើកលែងពន្ធបាទដោយការលើកទឹកចិត្តលើកលែងពន្ធចំនួន3ឆ្នាំនេះពិតជាគ្រប់អរគុណទៅដល់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីរបស់ប្រទេសយើងណាគាត់បានកាត់គូមែនទែនសម្រាប់អ្នកដែលចង់វិនិយោគបាទនៅប្រទេសយើងនៅខេត្តយើងក៏ដូចជាខ្ញុំជាខ្មែរផ្ទាល់គឺពិតជាមានសេចក្តីសមណោះរីករាយមែនទែនបាទហើយសូមគោរពទៅដល់អតិថិជនដែលតែងតែគ្រប់គ្រងបាទ JP ខ្ញុំបាទទាំងគ្រប់សាខាបាទមិនថាសាខាចាស់សាខាកណ្ដាលឬសាខាថ្មីទេមានអតិថិជនទៅខ្ញុំមានថ្ងៃនេះបាទអញ្ចឹងខ្ញុំសូមគោរពជូនពរទៅដល់អតិថិជនទាំងអស់ឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីទទួលទានមានបានហើយជាពិសេសសុខភាពល្អ